ក្រោយពីព្រះច័ន្ទរាជាសោយទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមសថាបានឡើងស្នងរាជស្ដេចអង្គនេះត្រូវបានប្រសិទ្ធិនាមថាព្រះបាទសម្ដេចព្រះបរមរាជាធិរាជលីមាធិបតីតែអ្នកប្រវត្តិសាស្ត្រនិយមហៅថាព្រះសថាទី1ឬព្រះបរមរាជាទី5ចំណែកព្រះអង្គស្រីសុរិយាពណ៌ដែលជាបុត្រម្នាក់ទៀតរបស់ព្រះច័ន្ទរាជាត្រូវបានតែងតាំងជាមហាឧបរាជនៅឆ្នាំ1580ភូមាបានវាយលុកចូលប្រទេសសៀមយ៉ាងខ្លាំងហើយដាក់ប្រទេសសៀមជាចំណុះដែលពេលនោះស្ដេចសៀមបានឲ្យបុត្ររបស់ខ្លួននរសូរទៅបម្រើស្ដេចភូមានៅក្រុងហង្សាវតីអំឡុងពេលនោះស្ដេចសៀមបានផ្ញើរិទ្ធសារសុំជំនួយពីស្ដេចខ្មែរព្រះសត្ថាទី1ព្រះសត្ថាទី1ក៏បញ្ជាឲ្យព្រះបាទស្រីសុរិយាពណ៌នាំទ័ពទៅជួយច្បាំងសៀមរហូតទទួលបានជ័យជំនះលើកងទ័ពភូមាហើយបានបណ្ដេញទ័ពភូមាចេញពីទឹកដីសៀមទៀតក្រោយពីបានជ័យជំនះលើភូមាហើយមានឯកសារប្រវត្តិសាស្ត្រលើកឡើងថាជ័យជំនះនេះមិនបានធ្វើឲ្យកងទ័ពសៀមអបអរសាទរនោះទេផ្ទុយទៅវិញធ្វើឲ្យព្រះរាជបុត្រនរេសូអាប់មុខទៅវិញព្រះនរេសូដែលមិនសូវសប្បាយចិត្តនឹងជ័យជំនះនេះដោយសារតែធ្វើឲ្យខ្លួនអាប់មុខតែងមានគំនុំចង់យកប្រទេសខ្មែរជាចំណុះឲ្យនគរសៀមឲ្យបានដែលទង្វើនេះគឺខុសទៅនឹងកិច្ចព្រមព្រៀងឆ្នាំ1576ចាប់ពីគ្រិស្តសករាជ1586ប្រទេសសៀមបានលើកទ័ពមកវាយខ្មែរជាច្រើនលើកច្រើនសារសៀមបានលើកទ័ពចូលទន្ទ្រានខ្មែរយ៉ាងកំរោលហើយបានវាយយកបាត់ដំបងពោធិ៍សាត់បន្ទាយមានជ័យរហូតដល់ស្រុកបរិបូររហូតដល់ឡោមព័ទ្ធបន្ទាយលង្វែកបន្ទាប់មកព្រះស្រីសុរិយាពណ៌បានដកទ័ពមកបន្ទាយលង្វែកវិញក្នុងសង្គ្រាមលើកនោះសៀមមានទ័ពយ៉ាងច្រើនសន្ធឹកសន្ធាប់ដោយមានកងទ័ពចំនួន 100,000 នាក់ដំរី 800 និងសេះ 1,850 ក្បាលតែបើទោះបីជាសៀមមានកងទ័ពច្រើននិងពូកែយ៉ាងណាក៏ដោយប៉ុន្តែពុំអាចវាយបែកបន្ទាយលង្វែកបានឡើយសៀមបានឡោមព័ទ្ធបន្ទាយលង្វែកអស់រយៈពេល3ខែតែត្រូវដកទ័ពទៅវិញដោយសារខ្វះស្បៀងនិងកើតជំងឺឆ្លងដែលធ្វើឲ្យកងទ័ពសៀមស្លាប់អស់ជាច្រើននាក់ដោយដឹងចំណុចខ្សោយរបស់សៀមកងទ័ពខ្មែរបានចេញពីបន្ទាយលង្វែកវាយលុកសៀមយ៉ាងខ្លាំងបែបនេះក្តីមុននឹងដកទ័ពសៀមបានប្រើឧបាយកលបាញ់ប្រាក់ដួងជាច្រើនចូលក្នុងគុម្ពឫស្សីដែលជារបងការពារបន្ទាយលង្វែកក្រោយមកព្រះចៅសៀមបានចាត់ចារបុរស២នាក់ចូលមកធ្វើវិធានសនាបង្កើតឲ្យមានចលាចលក្នុងផ្ទៃក្នុងរបស់ខ្មែរចំណែកព្រះសត្ថាទី1ទ្រង់សពព្រះរាជហឫទ័យដាក់រាជថ្វាយទៅព្រះរាជបុត្រច្បងព្រះនាមជ័យជេដ្ឋាដែលមានប្រជញ្ញទៅតែ11ព្រះវស្សាឲ្យឡើងសោយរាជនិងតែងតាំងព្រះរាជបុត្រទី2ចៅពញាតនដែលមានប្រជញ្ញ6ព្រះវស្សាជាមហាឧបរាជរីឯព្រះស្រីសុរិយាពណ៌ត្រូវបានតែងតាំងជាឧបយុរាជដោយព្រះរាជបុត្រសត្វនៅក្មេងៗពេកកិច្ចការគ្រប់គ្រងរដ្ឋត្រូវស្ថិតក្នុងកំណត់ដៃព្រះសិទ្ធាទី1មានការលើកឡើងថាបើព្រះសិទ្ធានៅតែកាន់កាប់កិច្ចការនគរហើយរវៃបានជាព្រះអង្គដាក់រាជត្រង់ចំងល់នេះអ្នកប្រវត្តិសាស្ត្រមួយចំនួនយល់ថាដោយព្រះអង្គបារម្ភរាជបល្ល័ង្កធ្លាក់ទៅលើព្រះបាទស្រីសុរិយាពណ៌ដែលជាព្រះអនុជនៅពេលដែលព្រះអង្គសោយទីវង្គតព្រោះព្រះអនុជអង្គនេះជាស្ដេចដែលមានសមត្ថភាពប្រជារាស្ត្រគោរពស្រឡាញ់រាប់អានច្រើនតាមឯកសារប្រវត្តិសាស្ត្រអំពើរបស់ព្រះសត្ថាខាងលើនេះបានបណ្ដាលឲ្យមានការអន់ស្រពន់ចិត្តជាច្រើនពីសំណាក់រាជវង្សនីមឺនសពមុខមន្ត្រីនិងអាណាប្រជារាស្ត្រអំពើចោរលួចចោរប្លន់ក៏កើតមានច្រើននៅក្នុងប្រទេសផងដែរងាកមកល្បិចសៀមដែលបានបាញ់ប្រាក់ដួងនៅក្នុងរបងគុំឫស្សីវិញកាលបើប្រជារាស្ត្រខ្មែរដឹងថានៅក្នុងរបងគុំឫស្សីមានប្រាក់សុទ្ធក៏កើតចិត្តត្រេកអត់ជាពន់ពេកដោយនាំគ្នាកាត់ឆ្កាប្រឫស្សីដើម្បីយកប្រាក់នោះរហូតទាល់តែរបងឫស្សីដល់រឹងមាំធ្លុះធ្លាយបើទោះបីជាមានការគំរាមពីព្រះរាជាក៏ដោយ
ដោយមើលឃើញថារបងឫស្សីធ្លុះធ្លាយអស់នៅគ្រិស្តសករាជ1593សៀមបានលើកទ័ពចូលវាយបន្ទាយម្ដងទៀតព្រះនរេសូរប្រទេសសៀមបានបញ្ជាឲ្យលើកទ័ពចូលវាយជា3ផ្លូវលើកនេះបន្ទាយលង្វែកដល់រឹងមាំមិនមានសំណាងដូចមុនទៀតឡើយទ័ពចេញទៅទប់ទល់ខាងនគរវត្តក៏ទប់ពុំជាប់ខាងជើងទឹកក៏ចាញ់សៀមទៀតសៀមវាយកាន់តែខ្លាំងឡើងខ្លាំងឡើងមកឡោមព័ទ្ធបន្ទាយលង្វែកលុះទ័ពសៀមជិតមកដល់ព្រះសថាទី1បាននាំបុត្រជ័យថានិងពញាតន់ភៀសខ្លួនទៅគង់នៅស្រីសន្ធរក្រោយមកភៀសខ្លួនទៅស្ទឹងត្រែងហើយទីបំផុតទៅគង់នៅវៀងចន្ទរាជធានីរបស់ឡាវចំណែកព្រះស្រីសុរិយាពណ៌បានគង់នៅបន្ទាយលង្វែកដើម្បីប្រយុទ្ធតតាំងនឹងខ្មាំងតែបើទោះបីជាព្រះអង្គខំប្រយុទ្ធតតាំងយ៉ាងស្វិតស្វាញយ៉ាងណាក៏ដោយបន្ទាយលង្វែកនៅតែធ្លាក់នៅក្នុងកណ្ដាប់ដៃខ្មាំងដដែលដោយសារតែពួកសៀមបានឡោមព័ទ្ធអរិយពេល3ខែនិងយកចំបាំងដុតរបងឫស្សីដែលនៅសេសសល់បន្តិចបន្តួចក្រោយបន្ទាយលង្វែកវាបែកសៀមបានចាប់ព្រះស្រីសុរិយាពណ៌និងបុត្រពីរព្រះអង្គទៀតគឺព្រះជ័យជេស្ដានិងព្រះឧទ័យនាំយកទៅប្រទេសសៀមមិនតែប៉ុណ្ណោះសៀមបាននាំយកក្បួនខ្នាតអ្នកប្រាជ្ញបណ្ឌិតកវីរូបបដិមាព្រះគោព្រះកែវនិងឆ្លើយខ្មែរជាច្រើនទៀតនៅសម័យលង្វែកមានវិបត្តិរាជវង្សជាញឹកញាប់រហូតធ្វើឲ្យបន្ទាយលង្វែកដែលជាបន្ទាយការពារនគរដ៏រឹងមាំត្រូវសៀមវាយបែកនៅឆ្នាំ1594ការបាត់បង់បន្ទាយលង្វែកធ្វើឲ្យខ្មែរអរិទ្ធានុភាពអស់ក្បួនខ្នាតសត្រូវប្រមូលទ្រព្យសម្បត្តិនិងរបស់មានតម្លៃយកទៅស្រុកសៀមអស់ពីខ្ញុំឈិនតាវុទ្ធ